ខ្ញុំបាទសូមជម្រាបសួរប្រិយមិត្តជាទីមេត្រីខ្ញុំនឹងធ្វើការណែនាំអាវុធជាប្រភេទអាវុធរ៉ុកែតដែលកម្ពុជាយើងប្រើប្រាស់ជាច្រើនស៊េរីផងដែរអញ្ចឹងយើងនឹងមើលអំពីស៊េរីរបស់វាគឺ BM គឺមានច្រើនប្រភេទណាស់ប៉ុន្តែថ្ងៃនេះខ្ញុំនឹងលើកឡើងអំពី BM មួយចំនួនដែលកម្ពុជាយើងប្រើប្រាស់ព្រមទាំងល្បីទូទាំងពិភពលោកផងដែរហើយនឹងមានការប្រើប្រាស់ច្រើនអញ្ចឹងយើងនឹងចាប់ផ្ដើមនិយាយអំពី BM គឺជាប្រភេទរ៉ុកែតដែលមានកាណុងច្រើនហើយបាញ់បានច្រើនគីឡូម៉ែត្រហើយនៅក្នុងប្រភេទទី1ដែលខ្ញុំនឹងលើកឡើងគឺជា BM13 BM13 ផលិតដោយរុស្ស៊ីហើយបានដាក់ឲ្យបម្រើការនៅក្នុងឆ្នាំ1939ដែលប្រើប្រាស់រ៉ុកែតពីរប្រភេទទី1គឺ M8 ដែលមានប្រវែង 0.82 មីលីម៉ែត្របាញ់បានចម្ងាយ4គីឡូម៉ែត្រល្បឿនរបស់វាគឺ270ម៉ែត្រក្នុង1វិនាទីហើយប្រភេទរ៉ុកែតទី2ដែលជាប់ជាមួយនឹងរ៉ឺក្រសឈ្មោះរបស់វា M13 UK ដែលមានប្រវែង132មីលីម៉ែត្រហើយវាបាញ់បានចម្ងាយ8គីឡូម៉ែត្រកម្ពុជារបស់យើងក៏មានប្រភេទនេះផងដែរហើយបានប្រើប្រាស់នៅក្នុងសង្គ្រាមសម្រាប់ស៊េរីមួយទៀតគឺ BM14 បានផលិតនៅ BM14 ផលិតដោយសូវៀតបានដាក់បម្រើការនៅក្នុងឆ្នាំ1952ហើយប្រវែងរបស់វានឹងគឺ5.4ម៉ែត្រទទឹងរបស់វាគឺ1.9ម៉ែត្រហើយកម្ពស់របស់វាគឺ2.24ម៉ែត្រប្រើប្រាស់យូនិតចំនួន6នាក់ហើយមានកំណុង16ប្រវែងនៃរ៉ុកែតគឺ140មីលីម៉ែត្រវាបាញ់បានល្បឿន400ម៉ែត្រក្នុង1វិនាទីហើយបាញ់បានចម្ងាយ7-10គីឡូម៉ែត្ររថយន្តរបស់វាអាចបើកល្បឿនពី65ទៅ70គីឡូម៉ែត្រក្នុង1ម៉ោងហើយយើងប្រាប់ប្រភេទ BM21 ដែលខ្មែរយើងហៅថាអាកាណុង40នោះបើយើងមើលមកកាន់ការផលិតរបស់វានៅក្នុងឆ្នាំ1963ហើយមានប្រវែង7ម៉ែត្រមានទទឹងប្រវែង2.4ម៉ែត្រកម្ពស់របស់វាគឺ3.09ម៉ែត្រហើយប្រើប្រាស់យូនិត3នាក់ហើយវាមានកំណុង40ហើយរ៉ុកែត122មីលីម៉ែត្រប្រភេទរ៉ុកែតគឺ 9M22U 9M 521 9M 522និង 9M 218ហើយរ៉ុកែតនេះបាញ់បានចម្ងាយពី20ទៅ40គីឡូម៉ែត្រហើយវាបាញ់បាន2គ្រាប់ក្នុង1វិនាទីល្បឿនរបស់វាគឺ690ម៉ែត្រក្នុង1វិនាទីហើយប្រភេទរ៉ុកែតខ្លះអាចបាញ់បានចម្ងាយ45គីឡូម៉ែត្រផងដែររថយន្តរបស់វាប្រើប្រាស់ប្រភេទម៉ាស៊ីន V8 Castling គឺមានកម្លាំង180 HP ល្បឿននៃរថយន្តវាអាចរត់បានពី75ទៅ80គីឡូម៉ែត្រក្នុង1ម៉ោងហើយយើងមើលពីប្រភេទនេះកម្ពុជាយើងមានអាវុធនេះច្រើនណាស់ដូចយើងជិត200គ្រឿងបូកជាមួយនឹងថែប81របស់ចិនជាង100គ្រឿងទៀតហើយនឹង RM70 ដែលជាអាវុធទំនើបនោះគឺ50គ្រឿងកម្ពុជាមានជំនាញលើអាវុធប្រភេទនេះណាស់ដោយសារបានប្រើប្រាស់ជាច្រើនលើកមកហើយសម្រាប់ប្រភេទ BM24 ដែលយើងអត់ដែលធ្វើលើទេហើយមានប្រទេសទូចមែនទែនដែលប្រើប្រាស់អាវុធនេះ BM24 នេះគឺបាញ់បានចម្ងាយ10គីឡូម៉ែត្រតែប៉ុណ្ណោះហើយបើយើងមើលពី BM25 គឺជាប្រភេទនេះ BM25 មានរ៉ុកែតប្រវែង250មីលីម៉ែត្រដែលបាញ់បានចម្ងាយពី30គីឡូទៅ50គីឡូហើយប្រភេទមួយទៀតគឺ BM27 ដែលផលិតនៅក្នុងឆ្នាំ1975
ដោយសូវៀតដោយប្រើប្រាស់យូនិក 6 នាក់មានកម្លាំងមានកំណង់ 16 ហើយបាញ់បានចម្ងាយ 30 គីឡូម៉ែត្ររ៉ុកែតរបស់វាមានប្រវែង 280 មីលីម៉ែត្រហើយវាបាញ់ក្នុងរយៈពេល 20 វិនាទីតែប៉ុណ្ណោះសម្រាប់រ៉ុកែត 16 គ្រាប់ហើយបើយើងមើលទៅក្នុងប្រភេទមួយទៀតគឺជាប្រភេទ BM30 គឺជាប្រភេទចុងក្រោយរបស់ BM យើងមើល BM30 នេះផលិតនៅក្នុងឆ្នាំ 1989 ដោយរុស្ស៊ីនិងសូវៀតហើយប្រើប្រាស់យូនិក 3 នាក់មានកំណង់ 12 ហើយប្រើប្រាស់រ៉ុកែតប្រវែង 300 មីលីម៉ែត្រហើយរ៉ុកែតនឹងមានប្រភេទដូចជា 9M55 ឬក៏ 9M528 ដែលបាញ់បានចម្ងាយ 90 គីឡូម៉ែត្របច្ចុប្បន្ននេះប្រភេទរ៉ុកែតជាច្រើនបានផលិតហើយប្រទេសជាច្រើនបានផលិតរ៉ុកែតដោយខ្លួនឯងប្រទេសជាច្រើនបានអភិវឌ្ឍហើយនឹងចម្លងប្រភេទ BM នេះដើម្បីយកទៅប្រើប្រាស់និងអភិវឌ្ឍសម្រាប់ប្រទេសរបស់ខ្លួនហើយយើងបច្ចុប្បន្ននេះកម្ពុជារបស់យើងបានប្រើប្រាស់ប្រភេទដូចជា BM12 BM13 BM14 BM21 និង RM70 ដែលជាប្រភេទមិនខុសពី BM21 ឡើយប៉ុន្តែគ្រាន់តែវាទំនើបជាងបាទសូមអរគុណច្រើននៅក្នុងការស្ដាប់